យើងធ្វើការបុកគ្រឿងនេះមកទេខ្ទឹមយើងបុកវាសិនណាយើងលាយទឹកកាពិក្រោមដាក់ទឹកកាពិចូលមកដាក់ផែល3ស្លាបព្រា3ស្លាបព្រាបាយហើយយើងដាក់ស្ករយើងដាក់ផែ2ស្លាបព្រាបាយមកហើយយើងដាក់ប៊ីចេងហើយកន្លះស្លាបព្រាបាយមកតិចទៀតអូខេហើយយើងកូរវានេះមកតើមកយើងដាក់ពីប៉ោះកូរវាចូលជាតិសិន